សូមបងប្អូនជួយចុច Subscribe និងដាក់សញ្ញាកណ្ដឹងដើម្បីទទួលបានវីដេអូរឿងនិទានថ្មីៗសូមជូនរឿងចេះអីតែឯងមានប្តីប្រពន្ធ2នាក់ដែលទៅផ្លាស់ប្ដូរផ្ទះមករស់នៅក្នុងបុរីមួយកន្លែងជាប់គ្នានឹងអ្នកជិតខាងម្នាក់ឈ្មោះថាឌីណាអ្នកជិតខាងខ្ញុំព្រលឹមឡើងម៉ោង5មិនទាន់ទេមិនដឹងជាការងារស្អីងើបបូមទឹកទាំងព្រលឹមចុះពីល្ងាចមិនព្រមបូមទុកឲ្យហើយអស់ពីបូមទឹកមកម៉ាស៊ីនបោកខោអាវអស់ពីបោកខោអាវមកចិញ្ច្រាំសាច់ដំនេះដំនោះមិនដឹងជាឧស្សាហ៍អីខុសគេម្លេះមិនក្រែងចិត្តខ្ញុំដែលជាអ្នកចិត្តខាងសោះបងម៉ាស៊ីនបោកខោអាវយើងដូចលឺលាន់សំឡេងខ្លាំងខុសមុនបែរមកជួយមើលអូនតិចមើលអើយអណៃទ្រាំប្រើសិនទៅម៉ាស៊ីនហ្នឹងវាគ្មានតែខូចអីទេគេប្រើដល់ទៅ10 20ឆ្នាំនោះបងហើយចុះខោអាវប្រឡាក់បងឯងមានតែប៉ុណ្្នឹងតែហ្នឹងហើយអូនអាវតែប៉ុណ្្នឹងឯងពេលព្រឹកនៅមុខផ្ទះបងផ្ទះបងឯងរាល់ព្រឹកដូចរវល់អីដល់ហើយខ្ញុំស្ដាប់ឮសូរសំឡេងទៅប្តីប្រពន្ធបងដូចជាឧស្សាហ៍ដល់ហើយងើបធ្វើការតាំងពីម៉ោង4ម៉ោង5មានណាអូនការងារកាពេកបុកតិចតួចហ្នឹងអូនបងការងារតិចតួចរបស់បងឯងខ្ញុំស្ដាប់ពីផ្ទះខ្ញុំទៅដូចមិនមែនតិចតួចទេបងផ្ទះខ្ញុំឡើងអង្គើដូចគេបុកគ្រឹះហ្មងហើយសួរទៅអីអូនឯងមានបញ្ហាអីមែនខ្ញុំអត់សួរទៅអីទេបងខ្ញុំសួរនេះមិនមែនចង់ជីកឬជីកគល់ចង់ដឹងការងារផ្ទះរបស់បងឯងទេតែខ្ញុំគ្រាន់តែឆ្ងល់ខ្ញុំប្រាប់បងឯងតាមត្រង់បងឯងកុំអន់ចិត្តយើងរស់នៅជាប់ផ្ទះគ្នាបងសំឡេងលាន់ឮការងារតិចតួចរបស់បងឯងវាប៉ះពាល់ដល់ខ្ញុំបងម៉ោង4ម៉ោង5មិនទាន់ទេបងក្រោបបូមទឹកអស់ពីបូមទឹកម៉ាស៊ីនបោកខោអាវអស់ពីបោកខោអាវបងឯងមកច្រាំសាច់ដំនេះដំនោះខ្ញុំវាថ្លង់ឮឡើងទៅហឹងដល់ផ្ទះខ្ញុំបងខ្ទោថ្លង់អីគេមើលម៉ែនិយាយជ្រូកបួតិចមើលផ្ទះខ្ញុំមិនសមរកតែសុកអីណាបាទបងផ្ទះខ្ញុំក៏មិនសមតែសុកដែរបងការងារបងធ្វើផ្ទះបងមែនតែបងមានគិតថាសំឡេងនឹងវារំខានដល់អ្នកជិតខាងអត់បងខ្ញុំសូមសួរបងដូចឆោតបងអត់ដឹងឬក៏បងធ្វើអត់ដឹងថាសំឡេងហ្នឹងវាលឺដល់ផ្ទះគេអ្នកជិតខាងណែអូនឯងនិយាយហ្នឹងកំពុងតែទៅខុសរបៀបចាំបករឿងណាធម្មតាផ្ទះមានមនុស្សរស់នៅធ្វើម្ហូបបូមទឹកបោកខោអាវធ្វើការងារផ្សេងវាតែងតែលឺសំឡេងចឹងហើយអូនបើមិនឲ្យបងធ្វើម្ហូបបងបានម្ហូបណាហូបមានទឹកណាប្រើមានខោអាវណាស្លៀកពាក់វាមិនមែនដូចកូនឯងទៅលប់រស់នៅព្រៃនៅភ្នំជាមួយសត្វឯណានិយាយឡើងសិតតែនៅព្រៃជាមួយសត្វបងឯងក៏ដឹងច្បាស់ម្ល៉េះបងចុះបើឯងនិយាយចឹងបងនិយាយចឹងដែរហ្មងតើមិនប្រងឲ្យខ្ញុំរស់នៅដកតាហើមដើរដេកឈរអង្គុយធ្វើនេះធ្វើនោះមិនឲ្យឮសំឡេងមែនបងគ្មាននរណាទៅហាមគាត់មិនឲ្យបងធ្វើការងារផ្ទះទេចង់មកឯងធ្វើអីក៏ជាសិទ្ធិរបស់បងតែមកឯងទៅគិតថាផ្ទះយើងមិននៅជាប់គ្នាព្រឹកឡើងម៉ោង4ម៉ោង5ខ្ញុំមិនទាន់នឹងក្រោកពីដេកផងបើសិនជាអាចមកឯងលើកទៅធ្វើរឿងថ្ងៃបន្តិចទៅបងបើឯងថ្លង់យកអីញុកទៅជាទៅឬក៏រើផ្ទះចេញហ្មងទៅកុំឲ្យពិបាកគ្រួសារមានសតាប់ធ្នាប់មានវិន័យត្រឹមត្រូវព្រលឹមឡើងត្រូវធ្វើការងារដាំបាយធ្វើម្ហូបចឹងហ៎មិនមែនដេកតតែថ្ងៃចាំងគូតដូចអ្នកខ្លះទេមិនប្រងឲ្យខ្ញុំរស់នៅតម្រូវចិត្តខ្លួនឯងមែនបងម៉ែនិយាយគ្នាមានហេតុមានផលបន្តិចមកបងខ្ញុំមិនមែនហាមឃាត់មកឲ្យបងឯងធ្វើការទេចង់មកឯងធ្វើអីក៏ធ្វើចុះតែកុំឲ្យរំខានដល់អ្នកជិតខាងហើយទៅបានហើយខ្ញុំគ្មានតែប្រកបចិត្តអ្នកឯងទេបើអ្នកឯងចង់ទើខ្ញុំហើយទោះជាខ្ញុំធ្វើម៉េចក៏មិនត្រូវចិត្តអ្នកឯងដែរខ្ញុំគ្មានតែបត់បែនជីវិតរស់នៅតាមភាពខ្ជិលរបស់អ្នកឯងទេចោះចង់អ្នកឯងដេកងើបម៉ោង11 12ថ្ងៃត្រង់ហ្នឹងបំរុងឲ្យខ្ញុំចាំអ្នកឯងងើបពីដេកបានពួកខ្ញុំធ្វើការងារផ្ទះធ្វើម្ហូបបូមទឹកបោកខោអាវបានមែនបើបងឯងប្រកែកយកតែឈ្នះអញ្ចឹងហើយអត់អីទេបងចាំខ្ញុំរៀនតាមបងឯងវិញខ្ញុំអត់បានប្រកែកយកឈ្នះទេតែអ្នកឯងនឹងវាចិត្តចង្អៀតជ្រុលអត់អីទេបងខ្ញុំខ្ជិលប្រកែកជាមួយបងឯងទៀតបើបងឯងនៅតែប្រកាន់ចិត្តចង់ឈ្នះមិនស្ដាប់ហេតុផលខ្ញុំផងនិយាយចប់ឌីណាក៏ចេញទៅធ្វើការសម្បត្តិត្រឹមអ្នកចិត្តខាងខ្ជិលអូសគូតមិនរួចចង់មកបដៅឯងថ្ងៃហ្នឹងងើបម៉ោង5ស្អែកអញងើបម៉ោង4ធ្វើម្ហូបច្រាំសាច់ឲ្យខ្លាំងជាងនឹងទៀតចាំមើលវាធ្វើអីអញព្រលឹមម៉ោង4នៅផ្ទះឌីណាជុំពីអ្នកប្តីប្រពន្ធលេងអញឯតានេះកាលពីមិនទាន់ប្រាប់ម៉ោង5ដល់តែឯងប្រាប់លេងងើបតាំងពីម៉ោង
គិតអីហ៎ពីអ្នកប្តីប្រពន្ធហ្នឹងពិបាកនិយាយស្ដាប់គ្នាមែនតែតែឯងនិយាយប៉ុណ្ណឹងហើយអត់ចេះសំសុកនឹងគ្នាសោះដឹងហើយឮហើយថាមកថ្មហ្នឹងគេសម្រាប់ធ្វើអញ្ចឹងវារំខានដល់គេមិនក៏នៅតែចង់ឈ្នះចង់ចាញ់ថាមិនចង់ចេញអាចរឹកអាក្រក់នឹងទេតែបើគាត់ធ្វើអញ្ចឹងទៅហើយមានតែកំដរគាត់មកទៅកុំឲ្យថាឯងនឹងស្លូតពេកនៅកន្លែងធ្វើការរបស់ឌីណាលោកឌីណាណែបងឯកសារមេផ្ញើឲ្យបងឯងបងនិយាយចឹងបងឯងអត់ស្រួលខ្លួនមែនមើលភ្នែកបងឯងឡើងស្លក់ខ្មៅដូចផែនដែរមកមានកើតអីអូនបងគ្រាន់តែងុយដេកហ្នឹងយប់ឡើងមិនសូវបានដេកព្រោះអ្នកចិត្តខាងនៅជាប់គ្នាលេងបងចាស់ដៃហ្មងហើយអ្នកចិត្តខាងបងឯងមិនបងបាក់ថាដែរបងមនុស្សគេអាសាបងថាមនុស្សគេអាសាពិតប្រាកដអូនគេនឹងទៅសើតែបើអាសាដូចអ្នកចិត្តខាងបងអត់មាននរណាទៅសើមានតែគេជេរធម្មតាឯអូនផ្ទះបរិយវានៅជាប់គ្នាវាតែងតែមានឮសំឡេងរំខានហើយយើងក៏មិនមែនធ្វើអីឲ្យស្រេចតែចិត្តដែរមិនខ្វល់រំខានដល់អ្នកចិត្តខាងបើថាបងមិនប្រាប់ទៅថាបងមិនប្រាប់បងប្រាប់ហើយរឹតតែផ្កើលើដើមគាត់មានដឹងថាបងឯងធ្វើការដល់យប់ជ្រៅអីអត់ថៃក៏បងមិនប្រាប់បងប្រាប់គាត់ដឹងប្រមាណខ្សែបងសុំឲ្យគាត់យោគយល់ព្រោះនឹកឃើញថាអ្នករស់នៅជិតផ្ទះគ្នាតែបើជាថាបងខ្ជិលច្អូសដេកតទៅថ្ងៃចាំងគូតដល់ពេលចឹងបងពិបាកនិយាយមកអូនបាទបងជួបអ្នកចិត្តខាងចឹងទៅដល់ណាក៏ណាត់បានសុកដែរបើបងអស់កម្លាំងបាយសម្រាប់សិនអីចឹងពេលយប់នៅផ្ទះឌីណាមកគេមិនឲ្យយើងដេកបានសុកទេចឹងយប់នេះមិនបាច់ដេកទាំងអស់គ្នាចាំជួបគ្នាយប់នេះម៉ោង1យប់ My love អើយយីលោកម្ចាស់ណែមកបូមទឹកស្មើហ្នឹងបងឯងអ្នកបូមមែនបងមិនបានបូមណាម៉ោង1បងទៅបូមទឹកទៅស្អីសង្ស័យអាប៉ែកនៅជាប់ផ្ទះយើងហ្មងអើយទ្រាំតិចតាថាបូមពេញវាឈប់បូមអើយបាច់ដេកមិនពួនទេអញយប់នេះអូសង្ស័យថាវាគុំមិនឯងកៅព្រឹកមិញមកឮថាចរិតអាមួយហ្នឹងមិនមែនណយទេណាហើយបងទ្រាំតិចតាតែវាស្វាងហើយវាឈប់អូននឹងតាមិនសមឯងអូនមានពាក្យមានសម្ដីមួយវាហ្នឹងឥឡូវវាចាញ់អាចរិកសិននឹងលេងឯងហ្មងទ្រាំតិចទេបងចាំព្រឹកចាំអូនទៅនិយាយមួយវាពេលព្រឹកឡើងនៅមុខផ្ទះឌីណាអូម៉ូតូបំរុងចេញទៅធ្វើការបុប្ផាក៏មកសួរបងថៃបងមានការអីមែនបងអើយបងតែបងឯងយប់ឡើងមានការរវល់អីសំខាន់មែនបងខ្ញុំឮសូរដូចរវល់តងតាំងដល់ហើយមានរវល់អីបងការងារកំពេចកំពុកតិចតួចក្នុងផ្ទះហ្នឹងបងតិចតួចណាបងខ្ញុំឮដូចគេធ្វើទាំងគ្រាមហីហើយបងអញថៃសួរនឹងចង់ដឹងរឿងផ្ទាល់ខ្លួនរបស់ខ្ញុំមែនអត់ទេបងខ្ញុំមិនមែនចង់សួរជីកឬជីកកលអីទេគ្រាន់យប់ឡើងបងឯងធ្វើទៅវាលឺខ្ទរដល់ផ្ទះខ្ញុំដេកពួនអត់បានណាបងហើយបងឯងអត់ដឹងអីយ៉ខ្ទរអីគេខ្ញុំធ្វើការតែក្នុងផ្ទះខ្ញុំតានិយាយស្រួលបួនបន្តិចហ៎បងផ្ទះខ្ញុំមិនសមតែសុកទេណាយប់ឡើងម៉ោង12ម៉ោង1អីបងឯងនៅបូមទឹកអស់ពីបូមទឹកម៉ាស៊ីនបោកខោអាវអស់ពីបោកខោអាវបងឯងស្វានជាងដំនេះដំនោះច្រាមសាច់ធ្វើម្ហូប 3-4 យប់ហើយបងពីអ្នកប្តីប្រពន្ធខ្ញុំដេកមិនលក់សោះបងមើលតែភ្នែកខ្ញុំទៅក៏ដឹងដែរបងដល់ខ្មៅដូចផែនដែរនិយាយមកចង់មានរឿងហ្មងទើសខុសរបៀបធម្មតាបងផ្ទះមានមនុស្សរស់នៅធ្វើនេះធ្វើនោះហើយមានសម្លេងរំខានមិនមែនដូចបងឯងធ្លាប់តែនៅព្រៃភ្នំជាមួយសត្វមិនមានសម្លេងរំខានណាបងអូឆ្លងអីគេមើលបងឯងនិយាយជ្រុបបួតិចមើលផ្ទះខ្ញុំមិនសមរកតែសុកឯណាអូនឯងនិយាយហ្នឹងកំពុងតែទើសខុសរបៀបចាំបករឿងណាធម្មតាផ្ទះមានមនុស្សរស់នៅធ្វើម្ហូបបូមទឹកបោកខោអាវធ្វើការងារផ្សេងវាតែងតែលឺសំឡេងចឹងហើយអូនបើមិនឲ្យបងធ្វើម្ហូបបងបានម្ហូបណាហូបមានទឹកណាប្រើមានខោអាវណាស្លៀកពាក់វាមិនមែនដូចកូនឯងទម្លាប់រស់នៅ
ព្រៃនៅភ្នំជាមួយសត្វឯណាមិនប្រឲ្យខ្ញុំរស់នៅដកតាហើមដើរដេកឈរអង្គុយធ្វើនេះធ្វើនោះមិនឲ្យលឺសំឡេងបងឯងខ្លងយកអីញុកទៅជៀកទៅឬក៏រើផ្ទះចេញហ្មងទៅកុំឲ្យពិបាកហើយទៅបានហើយខ្ញុំគ្មានទៅប្រកបចិត្តអ្នកឯងទេ មិនដែរបងមាននៅឃើញពាក្យសម្ដីដែលបងឯងនិយាយថ្ងៃមុនអត់ខ្ញុំជួយរំលឹកប៉ុណ្ណឹងពេលបងរំខានប៉ះពៀដល់គេបងឯងថាអត់អីខ្ញុំសុំឲ្យបងឯងយោគយល់ក៏បងឯងព្រមឥឡូវដល់តែពេលប៉ះចំខ្លួនឯងអញ្ចឹងបងឯងមានអារម្មណ៍មិនដែរបងមនុស្សរស់នៅជិតផ្ទះគ្នាបងកុំចង្អៀតចង្អល់ពេកចេះយោគយល់អធ្យាស្រ័យឲ្យគ្នាខ្លះផងទើបរស់នៅបានសុខពេលខ្លះបងគេមិនមាត់គេមិនប៉ះមិនមែនគេខ្លាចគេរអាយើងទេគឺមកពីគេខ្ជិលចលក់មាត់ជាមួយខ្ជិលឆ្លោះព្រោះនឹកឃើញថាជាអ្នកចិត្តខាងនឹងគ្នារឿងឆ្លោះរឿងជេរគ្នាអ្នកណាក៏ចេះដែរគ្រាន់តែគេនឹងមិនចង់ធ្វើវាអាក្រក់មើលពេករស់នៅជិតផ្ទះគ្នាមានទុកមានភ័យមានអាសន្នមានតែអ្នកឆ្ងាយណាមកជួយបងតាន់ទេគឺមានតែអ្នកចិត្តខាងនឹងឯងឥឡូវខ្ញុំនិយាយប៉ុណ្ណឹងបងឯងយល់អត់ហើយបងឯងព្រមចប់អត់ ចាបងអត់អីទេបងថ្ងៃក្រោយខ្ញុំសន្យាថាឈប់អីបងការងារណារំខានឮសំឡេងខ្លាំងខ្ញុំចាំធ្វើពេលថ្ងៃបន្តិចក៏បានដែរបង បាទបងខ្ញុំក៏ដូចគ្នាដែរអាសំឡេងរំខានម៉ោង11 12ម៉ោង1យប់ខ្ញុំក៏លែងឲ្យឮដូចគ្នាអញ្ចឹងរឿងហ្នឹងឲ្យវាចប់ត្រឹមហ្នឹងទៅចុះខ្ញុំក៏មិនមានពេលទំនេរច្រើនមកឆ្លោះជាមួយបងឯងដែរ